ួស្តីបងប្អូនខ្ញុំចូលមកកាន់ channel Mr. Mi Vlog ថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនតាក់ទងទៅនឹងការធ្វើវាព្រិលឬក៏យើងធ្វើរូបឲ្យព្រិលនៅតាមនៅកម្មវិធី Photoshop ដោយយើងប្រើ filter អញ្ចឹងបងប្អូនខ្លះក៏គាត់ចេះនៅកម្មវិធីនឹងហើយក៏គាត់ជំនាញប៉ុន្តែគឺខ្ញុំធ្វើនៅអ្វីដែលខ្ញុំចេះបន្តិចបន្តួចចែកនៅចំណេះដឹងដែលខ្ញុំមានហើយបងប្អូនខ្លះដែលគាត់ទើបតែនឹងរៀន Photoshop ហើយគាត់មិនដឹងក៏អាចមើលតាមនៅពេលដែលខ្ញុំបង្ហាញដូចតទៅនេះអញ្ចឹងជាដំបូងជាដំបូងយើងសិលិចដើម្បីបង្កើតនៅ layer មួយសិនបន្ទាប់មកយើងរកអត្ថបទយើងអត្ថបទយករូបភាពអីណាក៏បានដែរដើម្បីយើងកាត់ខ្ញុំចូលទៅយករូបភាពដែលខ្ញុំបានដែលមានស្រាប់យករូបមហាជីទៅមហាជីមួយនឹងខ្ញុំយកទៅរោ banner មួយដើម្បីដាក់រូបឧទាហរណ៍ខ្ញុំដាក់រូបនេះចុះខ្ញុំទាញអា banner ហ្នឹងយកមកដាក់លើនេះមកយើងទាញវាមកឲ្យវាស្មើនឹងអា layer ដែលយើងបង្កើតថ្មីហ្នឹងតោះមកយើងទៅយករូបភាពនេះមហាជីនេះតោះមកយើងទាញរូបលោកមហាជីយកមកដាក់កន្លែងដាច់តិចតិចលោកតិចបន្តិចហើយប៉ុន្តែនេះគឺជាការឧទាហរណ៍របស់ខ្ញុំទេដើម្បីបងអូនយល់ពីការធ្វើ background ឲ្យ brill ឥឡូវខ្ញុំធ្វើ background ឲ្យ brill បងប្អូនគ្រាន់តែចូលទៅ filter បន្ទាប់មកយកពាក្យថា blueហើយយើងយកពាក្យថា fall blue នេះមានជាច្រើននៃបងប្អូនត្រូវការជ្រើសក៏បានប៉ុន្តែខ្ញុំរកពាក្យនេះមួយតទៅមកវានឹងបង្ហាញនៅលើរូបភាពមួយណាដែលយើងបានសិលេចនោះហើយនេះគឺកម្រិតដែលព្រិលកម្រិតព្រិលខាងក្រោយនេះយើងចង់ដាក់ព្រិលយ៉ាងម៉េចព្រិលដាច់ឬក៏ព្រិលតិចៗឥឡូវខ្ញុំយកត្រឹម3 OK បាទឥឡូវគឺព្រាលខាងក្រោយព្រាលនេះគឺវាមានភាពងាយស្រួលម្យ៉ាងត្រង់ថាយើងអាចសរសេរអក្សរឲ្យស្អាតសរសេរអក្សរឲ្យផុសអក្សរឡើងឧទាហរណ៍ថាខ្ញុំសរសេរ1ដើម្បីជាការឧទាហរណ៍
nhưng mà bọn khơi nhá cứ ở so nơi chấn hay là dương dương nằm bay đã so nó ở bên riêng pho hiện tới châu từ layer vô pita style layer layer style dương vô mùi na các bạn đấy là bọn bọn kết tha vừa ở sát cứ miền stroke miền ấy nữa miền drop sát đồ nữa là nhầm vô bị drop sát đồ nữa nhầm tiền vô mở tới riêng mở tới sát thì và tới riêng pho cứ rủi ro lấy cứ chỉ cả ưu tư hoa thưa April background dương trong thưa April rup này các bạn này April rup mà hai chi này cứ April rup mà hai chi này dương đã cầm đặt April phần mán đã bắt đầu cứ mơ lên score mà mơ lên score lấy này cứ bril chẳng cái video nó cứ chạy đồng lại ông bạn nắng hay video coi nhau nó bằng hai ông bạn cần lư khay khay bạn to tiết đồng bay chạy nơi dùng nét đăng khay khay tạt đào bằng bộ nó khnì bằng bộ này không bắn được hàng cào bằng miền bảy nhà được coi trong ao trong thưa nơi video ấy xế bằng bộ này không bắn được hàng cào bạn ở khung chơi như là bì